ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅពងភាសាខ្មែរថ្នាក់ទី1មេរៀនទី99ព្យាង្គតម្រួតណែវជើងយ៉ែវណែវជើងថែវណែវជើងលែវណែវជើងសការអានពាក្យសនិងណែវសនយ៉អាយ៉ាសនយ៉ាប៉ែវនិងណែវពុនយ៉ែវអៀយានិងរយាពុនយាបនិងណែវបន ថែវអ៊ូធូនិងរែវធូបនធូកនិងណែវកនថែវអៀធានិងយ៉ែវធាយកនធាយកនិងណែវកនថែវនិងរែវថែវកនថែវបនិងណែវបនលអាឡែបនឡែតែវនិងណែវតុនលែវអេលេតុនលេប៉ែវនិងណែវពុនលែវអ៊ឺលឺពុនលឺសនិងណែវសន សអំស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 និងណែវសនសអើសើនិងម៉ែវសើមសនសើមអនិងណែវអន់សនិងម៉ែវសមអន់សមតែវនិងណែវតុនសអោសោនិងណែវសោងតុនសោងតែវនិងណែវតុនសអាសានិងយ៉ែវសាយតុនសាយបនិងណែវបនតែវអៀទានិងបទៀបបន្តក់មួយតបបន្ទាប់បនិងណែវបនសអំសំបនសំបនិងណែវបនថនិងយ៉ាវថយបនថយប៉ែវនិងណែវពុនលែវអៀលានិងតលៀតបន្តក់មួយលាត់ពុនលាត់ប៉ែវនិងណែវពុនលែវអៃលៃពុនលៃអនិងណែវអន់លែវអឺលើអន់លើប៉ែវនិងណែវពុនលែវអឺលឿនិងណែវលឿនពុនលឿន សនិងណែវសនសអឹសនិងម៉ែវសឹមសនសឹមប៉ែវនិងណែវពុនយ៉ែវអ៊ឺយឺនិងតយឺតពុនយឺតប៉ែវនិងណែវពុនយ៉ែវនិងលែវយ៉ែវបន្តក់មួយយល់ពុនយល់ការអានល្បះល្បះទី1តុនសាយស៊ីបន្លែនិងផឹកទឹកសន្សើមល្បះទី2ពេលយប់ពុនលឺចាំងប្រងព្រាតតាមបណ្ដោយទន្លេ4មុខ។